តែគោ យ៉ាអើយអូយធំហ៎ធំហ៎ កន្លះគីឡូ1គីឡូយកមកទៅបបរឲ្យអូនអូនញ៉ាំនេះមិនស្រួលទេណាអូនមើលហើយអូនការងារបងចាញ់ពីនេះមកអញ្ចឹង គឺត្រូវគឺ ទ្រាំណែបងអើយទ្រាំទ្រាំមែនសាច់គោទិញ30000ជាង740,000ណាខ្ញុំមិនដាក់សទូចណាមិនធម្មតាណា 15000ហើយមកយកត្រី កុំរៀនតាមបង កុំ យកបាន20000ថៃបានគីឡូមក កុំយកតាមបង អេ25000អា ឥឡូវចាប់ដើមហើយ នេះមើលយកនេះនេះ ថៃ ជិញញាក់បាត់ហេមិនមកឲ្យវាលិចចឹង អត់ទេដាក់ប៉ំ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  ដាក់ប៉ុំប៉ុំមក ប៉ំប៉ំមក បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទអាកន្លែងនេះផ្លូវខ្ញុំធ្លាប់ស៊ីណាឆ្នាំមុនខ្ញុំស៊ីបានដូចជាបាន5ក្បាលឥឡូវយើងកំពុងបដាបកាយហើយបកាយយកត្រីទៀត ជុំគេធ្វើបន់ ណា ជុំជុំតានេះជុំសាងបាប ឥឡូវយើងទៅឲ្យគេកក់បន្ទប់ទៅហើយបើកបន្ទប់ទៅហើយ ជួយយ៉ាងលើបង លើកបកាយវិញ ហូរវាទិញគោ10គីឡូមកតដាក់មកវិញរបស់ទិញពីផ្សារទាំងអស់ ទៅទូពីហ្នឹងតែមុនណាបកាយច្រើនណាដល់សបងណាគេមកប្រម៉ូទេ ទៅ ដឹងចំនួន មកវិញស្រួលរត់ឃើញ ទៅយ៉ាងក៏2គីឡូថៃនេះ យ៉ាប់គុំឆ្ងល់ទៅមិនខាំអត់ ទៅ ទៅទៅនេះមើលវា បាទពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទអឺចាំរងចាំតាមដាននេះគឺជាវីដេអូទី1គឺយើងដាក់បកាយ បងមើលទៅតំណងណាហើយចូល ហើយវីដេអូទី2គឺវីដេអូដែលយើងប្រូម៉ូបកាយ តិចបងតិច តាមណោ ដាក់លឹបមក កុំលឹបពេកញាក់ញាក់បាន មើលណាតំណងតំណងបងមើលអាផ្លងតំណង ហើយផ្លូវហ្នឹងផ្លូវហ្នឹងយើងធ្លាប់ស៊ីហើយទេ អត់ទេផ្លូវហ្នឹងមុនយើងលុយតាក់តែ មុនយើងស៊ីបាន5ក្បាល អាខាងនេះអត់ ទៅយកត្រីហើយយ៉ាងបានមិនដឹងហើយចាំមើលសិនហើយខ្ញុំក្តាមខ្ញុំឆាឆ្ងាញ់ណាឆាអំបិលមិន ក្តាមក្តាមកាយយកអត់ ចុះអាទឹកឆាក្តាមហ៎បាច់បាត់មានអីចូល ណាបងណាចែកគ្នាមើលហើយ ហេយកអានោះមួយមួយសិនណាដាក់នៅនោះកន្លែង អូទាញទៅដល់ហ្នឹង គេទៅបាត់ហ្នឹង ជប់នេះគីឡូគីឡូនៅមកជប់ លយ នោះទាញចូលដល់ហ្នឹង បើទាញតាបើទាញប្រះហើយនេះ អត់ទេអត់ទេ ប្រះហើយបើទាញប្រះហើយ ទាញបាត់ហើយ ទៅបាត់អូនៅបងនៅ អូនៅ បងប្អូនបាទ នៅ បាទជំរាប នៅ គណៈពេលនេះបងប្អូន អញទៅសាប់បងនេះហើយខ្ញុំអត់ហើយ ណា មួយបាត់លើហើយកុំនិយាយទៅ ណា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  ជួយមកទូសុយហ្នឹង អត់ទៅទេវាវាវា វាគេអស់កម្លាំងវាអស់កម្លាំងហើយ ចឹងហើយ តាមលោកតាមថៃ វាអស់កម្លាំងហើយ វាហាក់ចឹងហើយ អូ អូ បាហើយអូទេវមែនទេវទេវ អឺស្រុកខ្មែរ បានបានទេវទេវ បានទេ អត់ទេមើលមើលតាមខ្សែទៅ តាមខ្សែ អត់ទេចាប់ក្បាលហ្មងហ៎បងចាប់ក្បាលឲ្យទាញឲ្យខ្សែតាមហ្មងបាទ ជួយ បងមិនប៉ិនក៏ដែរទេមិនយកទេ ដុតអំបិលបងដុតអំបិលហើយ អើយ ជួយធំ ជួយម៉ែ ដុតអំបិលបងដុតអំបិលហើយ ជប់ អូណោះណោះណោះណា អូ ហេ ទូមកទៅលូតអូអូ ហេ ធំ អេនៅបន្លាយនៅចិត្តបង ក្មេង បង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 កុំបន្លាយលេងមួយវាបងណា ចេញចេញមកចេញ អត់ទេជាប់ហើយ អត់ទេ វាលេបហើយពួកនឹងស៊ីលេបទេ លេបស្អីនេះនៅមកនៅមិនតិចណា កៃវា អូ អូជាប់ហើយ ច្បាប់មួយ បាទចង់ជំរាបបងប្អូនថានេះគឺមិនមែនទិញនៅផ្សារទេបងប្អូនណា ការខ្ញុំដាក់ បាទបាទណាឲ្យស តែគោ យ៉ាអើយអូយធំហ៎ធំហ៎ បាត់បងតិចបាត់ ធំជួយមើលម៉ែគោម៉ែអើតោះសាច់គោមើលងាយសាច់គោដកដកដក ចុយយ៉ាបងលេបអើយ អាងមួយទៀតអាង។